បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការភ្ជាប់ខ្សែយ៉ាដកពី website Freenom មានន័យថាយើងធ្វើការ register នៅ domain ឧទាហរណ៍ថា .com .tk ឬក៏ .ai ណាប៉ុន្តែនេះខ្ញុំគ្រាន់តែប្រាប់ពី domain ដែលfree free អ្នកមួយចំនួនគាត់ចង់ add នៅ domain របស់គាត់ចូលទៅកាន់ hosting funon.website អញ្ចឹងគាត់ទៅនឹងថាតើការភ្ជាប់នឹងត្រូវធ្វើដូចម្ដេចឯងយ៉ាងម៉េចឯងអញ្ចឹងអត់ដឹងណាបាទដំបូងគឺអ្នកទាំងអស់គ្នាត្រូវមានជាប្រភេទ website របស់អ្នកទាំងអស់គ្នាដែលបាន register ហើយឥឡូវខ្ញុំឧទាហរណ៍មួយនេះបាទដូចជា funon.com funon.cl អីចឹងបាទវាស្រ័យខ្ញុំធ្វើការកំណត់ចូលទីនៅពេលដែលយើងធ្វើការកំណត់ចឹងហើយនៅពេលដែលយើងចូលមកកាន់ site អ្នកទាំងអស់គ្នាចូលទៅកាន់ management tool name server ហើយកន្លែងត្រង់ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាត្រូវគឺធ្វើការដូរកន្លែង custom យើងធ្វើការដូរឲ្យហើយទុកវា 3-4 នាទីសម្រាប់យើង add យើងធ្វើការដូរ name server បាទទៅចេះបាទទៅ ns1.by.org អញ្ចឹងយើងដូរវារហូតដល់ file បាទយើងដូរវាអានេះលេខ2បាទហើយលេខ3តែសារខ្ញុំធ្លាប់បានវាយអញ្ចឹងវាធ្លាប់វាជាប់អាលេខ history នៅហ្នឹង4អូខេ5បាទបន្ទាប់ពីហ្នឹងហើយយើងចុចអញ្ចឹងចុចដាក់បាយយើងបើគឺចុចដូចនេះ ns1.bs.org ឬក៏មើលតាមអញ្ចឹងទៅនៅក្នុងមានដូចនេះយើងចុច save save name server បន្ទាប់មកទុកវា 2-3 នាទីបានយើងអាចភ្ជាប់អាសាយរបស់យើងនេះសាយរបស់យើងចូលទៅកាន់ account ដែលអ្នកទាំងអស់គ្នាបាន register អានេះគឺខ្ញុំបាន add មុនបាទបាន add account មុនជាឧទាហរណ៍នេះបាទគឺ account funon.ga ដែលខ្ញុំធ្វើជាឧទាហរណ៍មុនហ្នឹងគឺធ្វើការ add ចូលទៅកាន់ name server បាទនេះវាកំពុងនៅនេះវាកំពុងប្រតិបត្តិការអញ្ចឹងជាទូទៅនៅពេលដែលយើង add ចូលវាត្រូវការរយៈពេលប្រហែលជា74ម៉ោងអញ្ចឹងវាអាច3ថ្ងៃ2ថ្ងៃដំណើរការទៅការ2ទីទួចវាដំណើរការវាធម្មតាហើយអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាត្រូវចូលមកកន្លែងធម្មតាអ្នកទាំងអស់គ្នាបន្ទាប់ពីបង្កើត account ចេញពី funon.website ហើយបាទចេញពី funon.website អញ្ចឹងហើយណាធ្វើការបង្កើតហើយមិនបាន account មួយអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែល log ចូលมันមាន cPanel អញ្ចឹងបាទ Vista Panel អញ្ចឹងអ្នកទាំងអស់គ្នាអាច add នៅ domain ចូលបាន scroll មកខាងក្រោមរកពាក្យថា add នេះបាទ add domain ដែលបានដែលអ្នកទាំងអស់គ្នាបានកំណត់ដូចមើលដូចខាងដើមវីដេអូដែលខ្ញុំធ្វើបង្ហាញអញ្ចឹងបាទបន្ទាប់ពីយើងធ្វើការកំណត់អា name server ស្អីហើយអញ្ចឹងអ្នកទាំងអស់គ្នាយក domain យកមកដាក់មក add domain បាទធ្វើការ add domain បាទបន្ទាប់ពីយើងនេះឲ្យ add ទៅវាដាក់ថា successful ឃើញទេ congratulationsnow អញ្ចឹងវាជាទូទៅដោយសារតា name server វាធ្វើការភ្ជាប់វាអាចទៀមទារយៈពេលវា76ម៉ោងឬក៏ពេលខ្លះដល់ប៉ុណ្ណឹងពេលខ្លះ30នាទីវាដើរវិញហ៎បាទជាទូទៅវាដើរវិញណាវាអាស្រ័យលើក្រុមហ៊ុនមួយឃើញទេមានន័យថាឥឡូវយើងធ្វើការដាក់ hosting នៅ website យើងចូលបាននេះគាត់ជាការឧទាហរណ៍ទេឃើញទេដែលទីហោដែលយើងបានកំណត់ដាក់ .tk ក៏ដាក់បានដែរដូចក្នុងវីដេអូមុនខ្ញុំថាអត់បានថាក៏ពិតអត់ដែរយើងដាក់យូរវាបានដូចគ្នាអាចជាបញ្ហាហ្នឹងដែរបាទឥឡូវបន្តពីយើងធ្វើការកំណត់ដាក់ដូចនេះហើយសួរថាតើវាដំណើរការនៅក្នុងករណីតែខ្ញុំចង់ថាវាដំណើរការចុចមើលបាទដំណើរការនៅវាអត់ដំណើរការដោយសារតែទី1យើងអត់ទាន់បានតម្លើង WordPress អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាចង់តម្លើង WordPress វានៅក្នុងកម្មវិធីហ្នឹងមានទាំងអស់ឃើញនេះ domain add domain ខ្ញុំ add ដល់12បាទ sub domain 1 add domain នឹងខ្ញុំបានដាក់អញ្ចឹងអ្នកទាំងអស់គ្នាអាចកំណត់អាចដាក់បានឲ្យស្រឡាញ់ប្រើលុយតាម Facebook ឲ្យមកសេរីហើយអាចតម្លើង WordPress ពីនេះមកហើយជាការស្រេចបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូពីរបៀបនៃការ add នៅ domain ចូលទៅ hosting ដាក់ funon.website